បាយថាស្ញាំទៅខ្ញុំអើតំណងណោះបងធំលេបានហើយចំឃើញតាមម៉ូតូវាយបាក់មើលតាណាអស់រកចោះមើលសិនអូនណែជាតែបខំបងបើខ្ញុំមកខំអាយស្មាប់បានស្រួលចឹងហីចុះម៉ាម៉ាអាយលើខោនិយាយស្រួលស្រួលឲ្យធ្វើអីគេអើអើគ្នាអើអឺកាត់សាច់ខោបាត់ជើងហ្នឹងណាអូអញ្ចឹងទេអីហើយអូនឯងចូលព្រៃថៃដែរខ្ញុំមិនចោះទៅបាត់ជើងមកចាញ់បាត់ជើងលើម៉ូតូមែនបើមកឲ្យខ្ញុំចូលព្រៃនេះមកបានទេទៅទេបាត់បងច្រើនដងប៉ុន្តែបងធ្វើដូចជាមិនអីចុងក្រោយអូននៅមិនយល់ចិត្តលួចថប់ទៅតាក់ទៅនឹងអ្នកថ្មីបាត់អ្នកដតីអ្នកដតីមកមិនលើកយកនិយាយទេប៉ុន្តែម្នាក់នឹងជាអ្នកណាឆ្កែតំណងណាអើយខ្ញុំលៀបទឹកមាត់ហើយនេះមិនហើយចាំបន្តិចតាខ្ញុំចិត្តរួយឥឡូវខ្ញុំក៏លៀបទឹកមាត់ហើយអូខ្ញុំប្រាំបានទេខ្ញុំដាក់មួយភ្នែកមុនហើយអាមិតក៏ក្បត់សង្សារក៏ផិតក៏ទៅវាសែងនេះពាក់នេះវៃចាំបន្តិចបាទហូបមុនក៏ហូបតាធ្វើអត្តឃាតឲ្យស្លាប់ឈឺចាទៀតបោះគេនេះម៉ែខ្ញុំមានរឿងមួយចង់ប្រាប់ម៉ែឯងខ្លួនឯងមានរឿងអីទេមុននឹងខ្ញុំមើលក៏ខ្ញុំឃើញប្រពន្ធបងថៃក៏ដោះក្អៅនឹងអស់ដេកមួយបងឡងណែខ្លួនឯងក៏មិនយាយមួយប្រកាច់គេអញ្ចឹងចិត្តគេប្តឹងត្រូវហើយក្មួយឯងក៏រៀនកុហកមនុស្សចាស់អញ្ចឹងហើយយ៉ាត់បាបខ្ញុំអត់បានកុហកទេអ៊ំខ្ញុំថតបានទៀតហ៎បើខ្លួនឯងថតបានអញ្ចឹងយកឲ្យម៉ាក់មើលតិចមើលមើលអីទូសាប់ខ្ញុំអស់ថ្មីខ្ញុំបញ្ចូលដាក់ទុកចោលនៅទីហ៎គួរណាប្រពន្ធអត់ថៃធ្វើអញ្ចឹងដាក់គ្នាសោះគ្នាស្លូតស៊ឹងអីនឹងហើយអ្នកអើយឥឡូវខ្ញុំរត់ទៅប្រាប់លបងភាសិនអាណាតថៃណាគ្នាខំប្រឹងធ្វើសំណង់តត្រាក់ត្រាក់រាល់ថ្ងៃត្រូវប្រពន្ធក្បត់ទៀតលបងឯងកុំភ្លេចទៅផងណានឹងហើយមិនអីទេលបងចាំខ្ញុំទៅអញ្ចឹងខ្ញុំគិតលាទៅវិញសិនហើយបាទលបងអូនៅជួបជុំគ្នាល្អណាស់កុំតន់អាទៅនៅនឹងសិនហើយខ្ញុំមានរឿងចង់ប្រាប់ហើយមានរឿងអីចង់ប្រាប់ខ្ញុំមែនមកអង្គុយសិនមកចាំខ្ញុំប្រាប់ហើយមានរឿងអីចង់ប្រាប់ខ្ញុំមែនរឿងមានអាយុកូនខ្ញុំមកវាទៅគ្វាគោវាឃើញអាយ៉ាកូនប្រសាលបងឯងដេកស្រាប់អោបគ្នាជាមួយអារុងហ៎កុំចេះតែមកចោតណាអារុងកូនខ្ញុំគឺជាមនុស្សល្អវាមិនធ្វើទង្វើថោកទាបដាក់ប្រពន្ធមភាពអីចឹងទេណែលបងធ្វើចិត្តឲ្យតិចសិនឲ្យតិចចិត្តយ៉ាងម៉េចបើដើរមកនិយាយប្រខុសឈ្មោះកូនខ្ញុំចឹងនោះនឹងឯងនេះអើយកុំអាទាត់ខឹងច្រឡោតតោតតោបអីចាំមើលខ្ញុំសួរគាត់នឹងរឿងវាយ៉ាងម៉េចលបងក្មេងណាវាមិនដែរចេះនិយាយកុហកទេតើវាឃើញមិនវានិយាយចឹងហើយអើក្មេងវាមិនចេះនិយាយកុហកទេប៉ុន្តែកូនឯងគឺជាក្មេងចង្រៃដែលដល់និយាយបិទពីគេយីមានសត្វស្អីគេនេះហៀងថាកូនឯងចង្រៃផងអើអញថាអញ្ចឹងមុននឹងនិយាយពីគេអាក្រក់ដល់មានផោះតាំងអត់អញមានចាំមើលអញទៅឲ្យកូនឯងយកទូរស័ព្ទឲ្យមើលណែមីកធាតើមានផោះតាំងអញមើលប្តឹងឯណាឲ្យមកនឹងហើយលបងចាំមើលទៅខ្ញុំនឹងទៅហៅកូនខ្ញុំឲ្យមកតិចនេះឃើញអញមែនទៅចំហើយមានរឿងអីគេឲ្យបាននៅជុំគ្នាល្អម្ល៉េះអូនៅជុំគ្នាហ្នឹងកូនអ្នកធាឃើញប្រពន្ធកូនឯងដេកអោបគ្នាជាមួយអារុងហាចុះឡើងប្រពន្ធខ្ញុំទៅណាអើប្រហែលជាថ្ងៃមុនណាយើងធ្វើអីខ្លះជាមួយគ្នាអាយុកូនធាវាឃើញហើយឥឡូវវាកំពុងតែមកផ្ទះខ្ញុំបងឯងទៅស្រីស្រងវាកុំឲ្យដាច់ការអសោះណា